យោសួស្តីអ្នកគ្នាជួបគ្នាម្ដងទៀតហើយជាមួយគ្នាឡុកកើអត់ទេ
សា5ទី5ទី49ចាក់លើកអីឡើយនេះឡើយសា44 40វិនាទីអ្នកអរគ្នាត្រង់មកចង់បានហៅឡំអរឡេតែអាចស្មើទៅវាអមែនអត់ហៅបាញ់យកវាពី4 3 2 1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 តាមតាមទីផកតើជួយអ្នកអរគេជួយ like share comment subscribe and ជួយ support ខ្ញុំខ្ញុំតើវីដេអូថ្មីឲ្យជួយ subscribe full blogger ខ្ញុំដាក់ link នៅក្រោមហើយអូខេបាទជួបគ្នាថ្ងៃក្រោយជួបគ្នាវីដេអូក្រោយជួបគ្នានៅកន្លែងក្រោយជួបគ្នានៅកន្លែងផ្សេងទៀតបាទ